នៅហាណូយអូនទិញទិញសំបុត្ររថភ្លើងខ្លួនឯងដែលអត់បាច់ទិញនៅកន្លែង counter យើងដំបូងយើងមើលថាកន្លែងទីខ្សែមួយណាទៅណាអញ្ចឹងឥឡូវនេះយើងកំពុងទៅណាដឹងអត់ ទៅសយ៉ាម OK ឯមកនេះសយ៉ាមអញ្ចឹងវាលោតឲ្យហើយ28បាតអញ្ចឹងយើងប៉ុន្មានអ្នក យើងពីរនាក់ គេពីរអ្នកយើងតិចបូកវាថែមមួយទៀតមកទាំងអស់ប្រហែលលុយ 56 អញ្ចឹងកន្លែងនេះអាច scan QR Pay code ក៏បានដាក់កាក់ក៏បានអាកាក់នៅខាងលើដាក់កាក់ក៏បានដាក់លុយក៏បានអញ្ចឹងនេះមករើសដាក់លុយណា ហឹម គេសិននឹងវាឆ្លាតហ្មងចេះស៊ីលុយហើយចេះអត់លុយទៀតហើយលើអេក្រង់ហ្នឹងគេមានបញ្ជាក់ទៀតថាអស់លុយប្រមាណអាប់ប្រមាណ។